បាទសួស្តីបងប្អូនថ្ងៃនេះសូមបង្ហាញពីរបៀបចាប់រុយមួយដោយតែមួយថ្ងៃនេះភ្លៀងខ្លាំងអញ្ចឹងទៅមានរុយច្រើនចូលក្នុងផ្ទះហើយទីនេះគឺខ្ញុំចេះពីឃើញក្នុង Facebook ទេដល់ពេលខ្ញុំធ្វើទៅបានផលមែនបាទអញ្ចឹងរុយច្រើនគឺយើងអាចដាក់អាកាសស្អិតនេះក៏បានដែរដាក់ទៅបានច្រើនបាទបានច្រើនចំណែកឧបករណ៍តិចរុយយើងគឺយើងបាទធ្វើបែបនេះនឹងជាការប្រាក់ដបសុទ្ធចំនួន3បាទដបធំនេះ1នឹងចោះមកយើងដាក់បាទយើងមើលដូចក្នុងរូបភាពហ្នឹងគឺដបធំហើយចោះដាក់រុននេះ1ហើយដបតូចនេះយើងដាក់រុននេះ1ហើយក្រោមនេះយើងចោះយើងចោះប្រហោងសងខាងដើម្បីយើងដាក់ស្ជ្រុកតែជាងទៅពេលរុយវាមករោមស្ជ្រុកវាផ្អើលវាអីទៅវាជាតស្ទុះមកលើវាស្ទុះមកលើវាធ្លាក់មកខាងនេះបាទយើងរុយដាក់ពីថ្ងៃបានច្រើនមែនបានហើយគេរយចូលរយក្បាលហើយប៉ុន្តែហើយនៅតែមិនទាន់អស់ទៀតព្រោះតែភ្លៀងថ្មីរយច្រើនយើងខ្ញុំទិញអានេះមកដាក់មកតង់ទៀតគេទៅឥឡូវគឺអស់រយហើយឈប់ទៅរំខានយើងកន្លែងញ៉ាំបាយទៀតហើយបាទសូមអរគុណសូមជួយ like និង subscribe មួយផងបងប្អូនអរគុណច្រើន